ដែលអាចកើតមានឡើងជាយថាហេតុ Chumat chung lim, mẹ dụ mà phải mấy năm, long mà long cắt chấm nón là hốt khoảng mấy năm, tất chấm nón các bạn cắt láng, để nó cả bộ phận sập say, bậc cả đằng môn đặc biệt cả buôn, bạn bậc cả tha, rồi xôm chấm riết luôn, tất chấm nón đòn hơi. Chúng mua sọc há, chấm po mai vua tật đòi xoay bờ vọt đại dương, biên năng a vua tật nơi tận lề đó bao dương nè. កណាបើវាឡើងមកអញ្ចឹងទៅឡើងដល់កម្ពស់ 8 ម៉ែត្រចុច 1 នោះបើន័យថា 8 ម៉ែត្រមកទឹកនោះគឺប្រព័ន្ធនេះនឹងបញ្ជូនសារទៅដល់គណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយខេត្តក៏ដូចជាបញ្ជូនទៅដល់ក្រុមការងាររបស់យើងខ្ញុំដែរ ខ្ញុំបាទឈ្មោះច្រឹមបុត្រាពាក់ព័ន្ធនឹងការងារក្រុមហន្តរាយដែលខ្ញុំទទួលខុសត្រូវគឺខ្ញុំបាតប្រមូលព័ត៌មានដែលអាចកើតមានឡើងនឹងបង្កើនការយកចិត្តទុកដាក់ឯកការនឹងគាត់ពេលដល់ដឹងឆ្នាំសារមកភ្លាមខ្ញុំក៏ងើបមកភ្លឹបផ្ទះចុះមកដីមកគាត់ឃើញទឹកឡើងខ្ញុំនេះខ្ញុំភ័យឡើងទៅនឹងតំមកកន្លងអាធំនេះអញ្ចឹងអោពេលថ្ងៃនេះក៏ឡើងដល់លើបន្តិចបានប្រមូលឥវ៉ាន់និងប្រពន្ធលូតោទីទួល